ឆាន់ឲ្យនោះអត់ទេអត់តែចិត្តបោកទេយកលុយយកលុយជូអូបាច់ចិត្តកោបអាមើចេញថ្មិញថ្មិញថ្មិញវិជាប្រៃអូអានោះវាអតតែអានឹងសាច់អីក៏បានមន់អីក៏បានដែរបើយើងរុំវាដាក់គ្រឿងក្នុងនោះឲ្យរុំវាទៅដុតអត់ចេះខ្លោចទេ